អវរហិតខេត្តបន្ទាយមានជ័យបំបែករឿងក្តីគិតកម្មសម្រាប់បរោះជាជនជាតិចិនម្នាក់ទម្លាក់នៅអាងទឹកអូខៃដុនប្រមិត្តទរទេសនីជនជនសង្ស័យជាជនជាតិចិនម្នាក់ក្នុងចំណោមបពុ3នាក់ត្រូវបានកម្លាំងកងរាជអាវុធហត្ថខេត្តបន្ទាយមានជ័យចាប់ខ្លួនបញ្ជូនទៅកាន់តុលាការពាក់ព័ន្ធករណីគិតកម្មកតុកជាមុននិងចម្រិតទីប្រាក់ពលគឺរូគេព្រមទាំងបពុបានធ្វើសកម្មភាពសម្រាប់បរោះជាជនជាតិចិនម្នាក់និងទម្លាក់ចោលនៅចំណុចអាងទឹកអូខៃដុនដែលស្ថិតនៅក្នុងភូមិសុកសានសង្កាត់និមិត្តក្រុងប៉ោយប៉ែតប្រតិបត្តិការនេះធ្វើឡើងកាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2024ដោយអនុវត្តតាមបទបញ្ជារបស់លោកឧត្តមសេនីយត្រីបោនប៊ិនមេបញ្ជាការកងរាជអាវុធហត្ថខេត្តនិងមានការសម្របសម្រួលនីតិវិធីពីលោកកើតវណ្ណរ៉េតប្រធានអញ្ញានៃអัยការអមសាលាដំបងខេត្តកំពុងជំនាញមូលដ្ឋានកងរាជអាវុធហត្ថក្រុងប៉ោយប៉ែតបានបើកការស្រាវជ្រាវរហូតឈានទៅដល់ការឃាត់ខ្លួនជនសង្ស័យដែលជាជនជាតិចិនម្នាក់ដែលមានឈ្មោះថាស៊ុនជីជាហៅយ៉ាងយ៉ាងអាយុ48ឆ្នាំក្នុងចំណោមបពុ3នាក់ទៀតដោយឡែកជនរងគ្រោះមានឈ្មោះថាជឹងហួកាំងរីឯវត្ថុតាំងរថយន្តម៉ាហ៊ីយិនដៃស្តារីពណ៌ទឹកប្រាក់ផលិតឆ្នាំ2012ដែលពាក់ស្លាកលេខស៊ីមរៀប PD2253 ចំនួន1គ្រឿងគរំលឹកផងដែរថាកាលពីថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2024កន្លងទៅកម្លាំងជំនាញមូលដ្ឋានក្រុងប៉ោយប៉ែតបានទទួលព័ត៌មានពីប្រជាពលរដ្ឋថាបានប្រទះឃើញសាកសពអណ្ដែតទឹកនៅចំណុចអាងទឹកអូខៃដុនភ្លាមៗកំឡុងបានចុះទៅដល់កន្លែងកាត់ហេតុឃើញថាសាកសពនោះជាសាកសពជនរងគ្រោះខាងលើដែលមានសភាពហើមជាំនិងមានចងភ្ជាប់ជាមួយដុំដែកចំនួន2ដុំទម្ងន់20គីឡូក្រាមបច្ចុប្បន្នជនសង្ស័យរួមទាំងវត្ថុតាំងកំឡុងជំនាញបានកសាងសំណុំរឿងបញ្ជូនទៅកាន់អัยការអមសាលាដំបងខេត្តនឹងបន្តកិច្ចស្រាវជ្រាវដោយសហការជាមួយនឹងអាជ្ញាធរខេត្តស្រះកែវប្រទេសថៃដើម្បីស្វែងរកបពុះចាត់ការទៅតាមផ្លូវច្បាប់